បាទសួស្តីបងប្អូនអ្នកគ្នាហើយក៏សូមស្វាគមន៍សម្រាប់ការវិលត្រឡប់មកកាន់វីដេអូថ្មីបងប្អូនអ្នកគ្នាអញ្ចឹងតើតើជាមួយនឹងវីដេអូនេះវាគឺជាសម្រែកនៃការស្រែកទាមទារបាទរកសន្តិភាពរបស់ក្មេងប្រុសម្នាក់ដែលជនជាតិម៉ាឡេយូបងប្អូនអ្នកគ្នាអញ្ចឹងសូមបងប្អូនចូលតាមដានទស្សនាជាមួយវីដេអូអ្នកគ្នាថាតើម៉ាឡេយូនេះយ៉ាងម៉េចបងប្អូនអ្នកគ្នា Hadir di sini bukan untuk menangisi kekalahan. Bangun wahai Melayu, bangun. ជំរាបសួរប្រមាណបងក្មេងនេះនៅក្នុងវីដេអូហ្នឹងគឺជាកូនជនជាតិម៉ាឡេយូហើយគាត់បានស្រែកថាកុំចោះចាញ់ម៉ាឡេយូយើងក្រោបឡើងហើយពួកគេបានរស់នៅប្រទេសប៉ាត់តានីប្រទេសនឹងជាទឹកដីដែលតាហ៊ានថៃលួចមករយៈពេល124ឆ្នាំតែប្រហែលបងឃើញអត់ពួកគេនៅតែតស៊ូជាមួយតាហ៊ានថៃមកដល់ថ្ងៃនេះសូមតាហ៊ានថៃឈប់លួចទឹកដីរបស់ប្រទេសណាតិចទៅដើម្បីតាខ្មែរយើងព្រោះនេះគឺជាការជឿចាប់ហើយក្មេងៗដូចពួកយើងអាចផ្លិចបាននឹងកាន់តែស្អប់ប្រទេសថៃទៀត Guys, do you see this kid right here? He claims to be Malaysian. Now he's arguing with the Thai government and he said that let's not give up and start fighting with the Thai government. And he is in the Pattani Kingdom. Basically, Thailand took control of the Pattani Kingdom in 1902. And the Pattani Kingdom used to belong to Malaysia. That's why he's protesting and saying the words right now. And Thai took in control of the Pattani Kingdom for around 124 years. But the war is still going and there's a lot of bombing and fighting recently. So Thailand, please stop taking other countries' land and also our land. You're making our kids and all of the kids around the world like Malaysia and more mad and angry at you. And the bombing will continue to get on many generations on children's. បាទនៅបងប្អូនអ្នកគ្នាអញ្ចឹងតើតើជាមួយនឹងវីដេអូមួយនេះគឺជាក្មេងៗគំរូល្អខ្លាំងមែនទែនបងប្អូនអ្នកគ្នាបងប្អូនណានឹងឯពុទ្ធសាស័យបាទទាំងកម្ពុជាយើងទាំងម៉ាឡេយូគឺសិតតែជាគំរូល្អបងប្អូនអ្នកគ្នាហេតុអ្វីបានជា admin បញ្ជាក់ថាគំរូល្អបាទគឺគាត់សិតតែសម្ដែងតាក់ទងជាមួយស្មារតីគឺស្នេហាជាតិខ្លាំងមែនទែនបងប្អូនអ្នកគ្នាឃើញទេគាត់នៅទូចគាត់អាចធ្វើបានបងប្អូនអ្នកគ្នានេះហើយគឺជាសម្រែកនៃការទៀមទារកបាទសេរីភាពចង់បានទឹកដីមកវិញបងប្អូនអ្នកគ្នានេះគឺជាប្រទេសម៉ាឡេយូដែលសៀមបានឈ្លានពានបងប្អូនទាំងគ្នាបាទទោះបីអ្នកឯងឈ្លានពានយ៉ាងណាក៏ដោយគឺម៉ាឡេយូគឺនៅតែប្រទេសម៉ាឡេយូតែបងប្អូនអ្នកគ្នាគឺគេមិនចង់រស់នៅក្នុងការដឹកនាំរបស់ស្ដេចរាមាទី10របស់អ្នកឯងបងប្អូនអ្នកគ្នាឥឡូវសូមបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនានៅវីដេអូឃ្លីបទី2បងប្អូនណាតើមានរឿងរ៉ាវអ្វីខ្លះតើតើនឹងអភិវឌ្ឍពីមុនម៉ាឡេយូពីដើមគេហៅនគរម៉ាឡេយូម៉ាឡេស៊ីនេះហ្នឹងបាទម៉ាឡេស៊ីម៉ាឡេយូហ្នឹងបាទហ្នឹងហើយនគរខាងនេះហើយប្រទេសយើងនេះអន្តបត្តិបូរីពីដើមនគររបស់ប្រអិនកសាងហើយក្រោយមកបានគេហៅថាយើងជាប់តាក់ទងជាមួយនឹងការជំនន់ព្រះសាមណគោតមហ្នឹងបាទគេហៅនគរបញ្ចសីឡាបញ្ចសីឡានគរបញ្ចសីឡាបញ្ចហ្នឹងនគរ5បាទស្អាតយើងកំពូល5ហ្នឹងគេថាបញ្ចសីឡានឹងស្អាតកំពូល5ហ្នឹងឡើយណាបាទបញ្ចសីឡាបញ្ចសីឡាបាទបញ្ចសីឡាបានថានគរបញ្ចសីឡាហ្នឹងគឺយើងប្រាសាទយើងកំពូល5ហ្នឹងឯងហើយចឹងបានប្របានទៅទូព្រះអង្គមមិនចង់និយាយអីច្រើនទេនិយាយទៅវានាំអ្នកខ្លះថាយើងចេះធ្វើនយោបាយធ្វើអីតែទូព្រះអង្គមមិនធ្វើទេនយោបាយចង់បានតែរៀនធម៌រៀនអាអូស្ងប់ស្ងាត់ប៉ុន្តែស្ងប់ស្ងាត់បានបើថៃចេះមកកកោចិត្តតែមកកកោលោកខ្ញុំមកទៅកកោព្រះបិតានៅស្ងៀមដែរចង់នៅស្ងៀមដែរចង់ទប់ដែរហ្នឹងណាបើវាកកោពេកចឹងបើវាដឹងថាដីខ្មែរវាក៏មកបាញ់ខ្មែរមិនធ្វើអីទេបាទដូចអង្ការព្រះវិហារហ្នឹងមកវាយព្រះហោលោកតាឪលោកនៅពើបាក់ទេលោកថាយ៉ាតោះទប់កុំឲ្យកប៉ាល់ហោះថៃឡើងរួចអាហ្នឹងតោភាសាទៅអញ្ចឹងបើតាមការបកស្រាយរបស់លោកតាបាទគឺអ្វីដែលលោកតាចង់បានគឺគ្រាន់តែចង់សុំតែសុខតែប៉ុណ្ណោះ
អ្វីដែលសំខាន់គឺសៀមគឺវាគោបើនិយាយទៅគឺវាមិនមែនគោតែពេលបច្ចុប្បន្ននេះទេគឺប្រវត្តិវាគឺវាគោយើងតាំងពីយូរណាស់មកហើយបងប្អូនអ្នកគ្នាហើយឥឡូវយើងតាមដានទស្សនាបន្តទៀតបងប្អូនណាអូប្រាប់ឲ្យទប់មិនកៅវាយកព្រះវិហារទៅមុននោះសាដល់អាហ្នឹងទូវាគុំនៅយើងប្រលេនបាទនៅភ្នំ3អូដល់ភ្នំ3កលេននោះទៀតកណ្ដោះលោកដល់នោះដែរណោះដល់ទៅពីហ្នឹងដល់ទៅពីស្ដាប់តាមប្រសាសន៍របស់លោកឪទៅដូចជាលោកឪធ្លាប់ឆ្លងកាត់ជីវិតជាយោធាដែរមែនទេលោកឪស្ដាប់តាមភាសាលោកឪទៅលោកឪធ្លាប់ឆ្លងកាត់ជីវិតជាទាហានជាអីដែរមែនទេលោកឪអត់ទេណោះអត់បានធ្វើទាហានគេទេប៉ុន្តែទូវាគុំដល់ដើរតាមក្រោយទាហានហ្នឹងអូណាទូអញ្ចឹងមានទោះបីជាមិនបានធ្វើទាហានក៏ពិតមែនក៏ប៉ុន្តែនៅគៀកជាមួយនឹងទាហានដូចគ្នានៅដើរតាមមួយពួតរត់ជាកតទូវាគុំវាគេថាមនុស្សកំសត់ណាមនុស្សអត់មានម៉ែមានអូតាពីតូចមករស់ដោយសារទឹកស្នោតណាបាទដល់ដល់ធំដឹងក្តីមកជាងក្រៀមជំនន់បារាំងនេះពួកអ៊ីស្រាផងទាហានបារាំងផងប្រហែលអានេះដល់យើងធំដឹងក្តីអាពួកហូយមីងហ្នឹងវាមេអ៊ីស្រានោះដល់ហើយយើងទៅជាមួយវាទៅឃើញទៅស៊ីសុំបាយវាស៊ីទៅពេលថ្ងៃងាយចេះគឺអាពួកអ៊ីស្រាហ្នឹងពួកអ៊ីស្រាហូយមីងហ្នឹងបាទវាឲ្យបាយយើងស៊ីទៅជួនកាលមកទាហានបារាំងឲ្យបាយស៊ីទៅអត់មានម៉ែមានអូនគេនោះម៉ែអូសាប់ចោលតាមមនុស្សបោដោះនោះដល់ភូមិដល់ក្តីមកបារាំងទាហានបារាំងមកចិត្តតែដើរជាមួយគេដូចធូរលាវបើជំនន់នេះ3ឆ្នាំ3ខែយើងវាយចោលបាត់ហើយបាទជំនន់នោះគឺអត់ទេតែរត់ចូលវត្តមករួចខ្លួនហើយទាហានបារាំងអីក៏ដោយទាហានអ៊ីស្រាអីក៏ដោយនឹងវាយគ្នាបាញ់គ្នាលោកដែរអាណាទនជាគេមើលទៅណាមរួចរត់ចូលវត្តរួចខ្លួនថ្ងៃជំនន់បារាំងវាអត់ធ្វើអីអ្នកចូលវត្តទេអត់ទេខាងអ៊ីស្រាក៏អត់ហ៊ានដែរហើយបារាំងក៏អត់ហ៊ានធ្វើបាបអាពួកអ៊ីស្រាដោយរត់ចូលវត្តហើយលោកអ្នកហ៊ានលោកចេញធានាសុំបាទលោកពីដើមសុំគេថាបត់ឯងហ្នឹងខាងហ៊ានបារាំងបាទហើយបត់ឯនោះខាងអ៊ីស្រាបាទដល់ពេលធ្វើជាក្រៀមចាញ់ទន់ជាងហ៊ានបារាំងដេញបាញ់មកនឹងរត់តាណារួចខ្លាចគេចាប់បានរត់ចូលវត្តពួនក្នុងវត្តមកបាទពួនក្នុងវត្តទៅគេចាប់បានក្នុងវត្តលោកក៏សុំធានាបិណ្ឌបាតទៅលោកហ៊ានឈួរធានាបិណ្ឌបាតទៅអាបារាំងនោះក៏វាអនុគ្រោះឲ្យទៅហើយបើជំនន់3ឆ្នាំ3ខែនេះអត់បានទេទៅទាំងលោកទៀតលេងលើកលែងឲ្យណាទាំងអស់អត់ទេលើនេះទៅទាំងអស់ហ្នឹងទៅគំបីតែព្រះក្នុងវិហារក៏ខ្ទេចដែរហ្នឹងហើយបាទអាហ្នឹងទូប្រាប់គុំថាណែតំនាយសាសនាវត្ថុដល់ពួកថ្មិលអត់សាសនាផុសវិបត្តិភ្នំមកកាប់សម្លាប់អត់ត្រាបណីបាទតែមើលហើយគាត់ដឹងហើយវាអត់ជឿទេណាថ្មិលអត់សាសនាផុសវិបត្តិភ្នំមកកាប់សម្លាប់អត់ត្រាបណីអត់ជឿទេអូនៅបងប្អូនអ្នកនេះអញ្ចឹងត្រង់ចំណុចកន្លែងនេះគឺជាការបកស្រាយពីប្រវត្តិខ្លះៗរបស់លោកតាបងប្អូនអ្នកគ្នាគឺជាប្រវត្តិដែលជូរចត់ដែលលោកតាធ្លាប់ឆ្លងកាត់សម័យសង្គ្រាមបងប្អូនអ្នកគ្នាហ្នឹងឯងអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងដែលចង់ចែកម្លែកទៅកាន់ពុកម៉ែមីបងប្អូនអ្នកគ្នាទស្សនាហើយយើងក៏សង្ឃឹមថាយើងជួបគ្នានៅវីដេអូថ្មីក្រោយទៀតបងប្អូនណាហ្នឹងឯងជាចុងក្រោយសូមអរគុណសូមគោរពលា